ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើនំបាល់ស្ករត្នោតនំនេះគឺមានសាច់ខាងក្រៅស្រួយចំណែកឯសាច់ខាងក្នុងវិញទន់ហើយស្វិតចំណែកឯរសជាតិរបស់វាគឺដូចគ្នាទៅនឹងនំកងខ្មែរយើងតោះអញ្ចឹងយើងមកចាប់ផ្ដើមទាំងអស់គ្នានេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើនំបាល់ស្ករត្នោតឥឡូវនេះយើងមកចាប់ផ្ដើមធ្វើទាំងអស់គ្នាជាដំបូងគឺយើងត្រូវចាក់ម្សៅអង្ករដំណើបចំនួន2ខាប់ឬក៏ស្មើនឹង260ក្រាមម្សៅអង្ករខ្សាយចំនួនកន្លះខាប់ឬក៏ស្មើនឹង70ក្រាមបន្តមកគឺជាស្ករអំពៅចំនួន4ស្លាបព្រាបាយអំបិលកន្លះស្លាបព្រាកាហ្វេម្សៅ baking powder ចំនួន1ស្លាបព្រាកាហ្វេឬក៏ស្មើនឹង3ក្រាមចាក់ចូលអស់ហើយគឺយើងត្រូវកូរគ្រឿងស្ងួតទាំងអស់នោះឲ្យចូលគ្នាបានសព្វល្អជំហានបន្ទាប់គឺយើងនឹងយកទឹកខ្ទិះដូងចំនួនកន្លះខាប់ឬក៏ស្មើនឹង120មីលីលីត្រចាក់ចូលទៅគឺយើងត្រូវចាក់បណ្ដើរនិងច្របល់បណ្ដើរជាមួយនឹងម្សៅនោះបន្តមកទៀតគឺយើងត្រូវយកទឹកធម្មតាចំនួនកន្លះខាប់ឬក៏ស្មើនឹង120មីលីលីត្រដូចគ្នាចាក់ចូលទៅក្នុងម្សៅនោះដែរក្រោយពីបានចាក់ទឹកនិងទឹកខ្ទិះដូងចូលរួចរាល់ហើយគឺយើងត្រូវច្របាច់និងច្របល់ម្សៅនោះរហូតដល់វាក្លាយទៅជាដុំស្អិតប្រសិនបើម្សៅរបស់យើងស្ងួតខ្លាំងពេកគឺបងប្អូនអាចបន្ថែមទឹកធម្មតាចំនួន3ស្លាបព្រាបាយទៀតនៅពេលដែលបងប្អូនចាក់ទឹកឬក៏ទឹកខ្ទិះដូងគឺបងប្អូនត្រូវចាក់បណ្ដើរនិងច្របល់បណ្ដើរពីព្រោះថាប្រភេទម្សៅគឺអាចខុសគ្នាដូច្នេះបរិមាណទឹកនិងទឹកខ្ទិះដូងគឺអាចលំអៀងបន្តិចបន្តួចដែរឥឡូវម្សៅរបស់យើងគឺបានក្លាយទៅជាដុំស្អិតហើយសាច់របស់វាគឺទន់ល្មមបែបនេះជំហានបន្ទាប់គឺយើងនឹងបេះដុំម្សៅម្ដងបន្តិចមកលុញវាចេញជារាងមូលចំពោះទំហំរបស់នំគឺបងប្អូនអាចលុញទូចឬធំទៅតាមចំណូលចិត្តនៅពេលនេះនំរបស់យើងគឺត្រៀមបានរួចរាល់ហើយអញ្ចឹងគឺយើងអាចយកវាទៅដាក់បំពងបានជាដំបូងគឺយើងត្រូវចាក់ប្រេងឆាចូលទៅក្នុងខ្ទះឲ្យច្រើនគួរសមចាក់រួចហើយគឺយើងត្រូវកម្ដៅប្រេងឆានៅលើភ្លើងមធ្យមឲ្យវាឡើងក្ដៅជាមុនសិនដើម្បីឲ្យដឹងថាប្រេងឆារបស់យើងបានក្ដៅហើយឬនៅគឺបងប្អូនអាចប្រើចុងចង្កឹះដាក់ចូលទៅក្នុងប្រេងឆាបែបនេះប្រសិនបើមានពពុះច្រើនព័ទ្ធជុំវិញគឺបានន័យថាប្រេងឆារបស់យើងគឺក្ដៅគ្រប់គ្រាន់ដែលយើងអាចទម្លាក់នំចូលបានហើយចាអញ្ចឹងបងប្អូនអាចទម្លាក់ដុំម្សៅនោះចូលរួចហើយត្រូវដាក់បំពងវាឲ្យវាឡើងក្រហមជុំវិញកំឡុងពេលដែលយើងកំពុងតែដាក់បំពងគឺយើងត្រូវឧស្សាហ៍ប្រែវាទើបវាបានឡើងក្រហមស្មើសាច់ហើយចំពោះភ្លើងវិញគឺយើងត្រូវរក្សាកម្រិតមធ្យមដដែលនៅពេលនេះសាច់នំរបស់យើងគឺបានឡើងក្រហមស្មើគ្នាហើយអញ្ចឹងបងប្អូនត្រូវស្រង់វាដាក់នៅលើតម្រងដែកដើម្បីឲ្យវាស្រក់ប្រេងឆាចេញឲ្យអស់នៅពេលដែលយើងបំពងនំបាល់រួចរាល់ពេលនេះគឺយើងអាចចាប់ផ្ដើមមកឆឹងស្ករបានជាដំបូងគឺយើងត្រូវដាក់ស្ករត្នោតចំនួន3អោនកន្លះឬក៏ស្មើនឹង1ខាំរួចហើយគឺយើងត្រូវកូរស្ករត្នោតនៅលើភ្លើងមធ្យមរហូតដល់វាឡើងជើងអង្ក្រងឥឡូវនេះស្ករត្នោតរបស់យើងគឺបានពុះខ្លាំងហើយអញ្ចឹងគឺយើងអាចដាក់ល្ងលីងរួចចំនួន1ស្លាបព្រាបាយចូលទៅចាក់រួចហើយគឺយើងត្រូវបន្តកូរវានៅលើភ្លើងមធ្យមរហូតដល់វាឡើងជើងអង្ក្រងមែនតែម្ដងចាប់ពេលនេះស្ករត្នោតរបស់យើងគឺបានឡើងអន្តាយខ្លាំងហើយអញ្ចឹងគឺយើងត្រូវបន្ថយភ្លើងមកនៅកម្រិតទាបបំផុតរួចយើងអាចយកនំមកជ្រលក់ក្នុងស្ករត្នោតនេះបានប
បន្ទាប់ពីជ្រលក់នៅក្នុងស្ករហើយបងប្អូនត្រូវដាក់ស្ករនៅផ្នែកខាងលើរួចត្រូវដាក់នំនោះឃ្លាតៗពីគ្នាដើម្បីឲ្យនំវាស្ងួតសិនចាអញ្ចឹងបងប្អូនទាំងអស់គ្នាគឺត្រូវបន្តធ្វើបែបនេះរហូតដល់បងប្អូនអស់នំទាំងអស់នោះទៅនៅពេលដែលស្ករត្នោតស្ងួតគឺយើងអាចយកនំមកត្រួតនៅលើគ្នាបែបនេះបាននំនេះគឺមានរសជាតិឆ្ងាញ់មែនទែនដែលសម្បករបស់វាស្រួយចំណែកឯផ្នែកខាងក្នុងទន់ហើយស្វិតទៀតចំណែកឯរសជាតិរបស់វាគឺឆ្ងាញ់ដូចគ្នាទៅនឹងនំកងរបស់ខ្មែរយើងអញ្ចឹងចាដូច្នេះក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់ឬក៏សំណួរអ្វីគឺអាចសរសេរជា comment នៅខាងក្រោមវីដេអូជាចុងក្រោយក៏សូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងនិងកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដែលមានឈ្មោះថា Somar Fun និងសូមឲ្យបងប្អូនជួយ like និង follow Facebook page របស់ខ្ញុំផងដែរហើយចាំជួបគ្នានៅក្នុងមុខម្ហូបឬក៏បង្អែមបន្តទៀតអរគុណច្រើនជម្រាបលា